យុវជននិស្ស័យមួយចំនួនឆ្លៀតឱកាសយកឱកាសភ្ជាប់ពាក្យហ្នឹងធ្វើជាខែលបើនិយាយថាអ៊ីស្លាមគឺហាមមិនឲ្យបុរសស្ត្រីតាក់ទងគ្នាណាដោយសារវិទូសាអត់ឲ្យមានអ៊ីខ្ទីឡាតលីឡាមនេះទេណាអ្វីដែលយើងដឹងក្នុងការបង្រៀនរបស់អ៊ីស្លាមក៏ប៉ុន្តែឃើញថាកាលបើសាមញ្ញធម្មតាតាក់ទងគ្នាបានអញ្ចឹងដោយហេតុនេះហើយបុរសយុវជនមួយចំនួនហ្នឹងឆ្លៀតឱកាសភ្ជាប់ពាក្យណាជាប់ពាក្យអត់តរៀបការទេបើថាជាប់ពាក្យខ្លាយគូដណ្ដឹងហើយយកឱកាសហ្នឹងដើម្បីតាក់តងមរសាឡាទូរស័ព្ទញ៉ាសាឬក៏ចង់និយាយថាដើរលេងមួយគ្នាដើម្បីកុំឲ្យមានការទើសទាល់ហ្នឹងហើយគាត់ត្រឹមតែជាគូដណ្ដឹងតើកន្លែងហ្នឹងអាចប៉ះពាល់ដល់តម្លៃរបស់ស្ត្រីអ៊ីស្លាមយើងដែរឬទេយ៉ាស្តាយ៉ាអល់ហាំឌីលាអរគុណច្រើនចំពោះទូនាំលីຕົកឱកាសឡើងឆ្លើយនៅសំណួរនេះថាអញ្ចឹងយើងដឹងជាទូទៅទំលៀមទម្លាប់របស់ចាស់របស់យើងពេលដែលភ្ជាប់ពាក្យហើយគាត់ថាអើឲ្យទៅដើរលេងមួយគ្នាតិចសិនតោះឲ្យវាដឹងចិត្តដឹងថ្លើមគ្នាគង់តែការដដែលមិនអញ្ចឹងយ៉ាអញ្ចឹងសួរថាការធ្វើដូច្នោះវាប៉ះពាល់នៅហុកុំយើងអត់មិនអញ្ចឹងទេយ៉ាហើយយ៉ាហើយវាប៉ះពាល់ដល់តម្លៃស្ត្រីអត់អញ្ចឹងខ្ញុំចង់បកស្រាយតាមអ្វីដែលខ្ញុំបានដឹងយ៉ាតកតងនៅហុកុំនេះតាមការពិតការដែលយើងភ្ជាប់ពាក្យដំបូងមួយនឹងឯងមិនមែនបានន័យថាហុកុំអនុញ្ញាតឲ្យយើងនៅជាមួយគ្នាបានដើរហើរជាមួយគ្នាបានហូបបាយជាមួយគ្នាបានមើលគ្នាអីអង្គុយជាមួយគ្នាមិនមែនបានន័យអញ្ចឹងទេគឺចង់បង្ហាញថាយើងជាគូដណ្ដឹងគេថានឹងរៀបការជាមួយគ្នាមួយដំណាក់កាលអញ្ចឹងសួរថាយើងអាចធ្វើអ្វីបានពេលដែលយើងជាប់ពាក្យជាមួយគាត់តាមហុកុមអ៊ីស្លាមអនុញ្ញាតឲ្យយើងមើលមុខគាត់មើលដៃរបស់គាត់ពេលដែលយើងចង់ដណ្ដឹងគាត់ឃើញទេពេលដែលយើងឃើញហើយឃើញមុខរបស់គាត់ហើយឃើញដៃហើយយើងជាប់ពាក្យហើយបានន័យថាมันបានន័យថាយើងត្រូវហើយឡើយនៅជាមួយគាត់ឬក៏អនុញ្ញាតឲ្យនៅជាមួយគាត់មិនមែនដូច្នោះទេអញ្ចឹងការដែលយើងទៅនិយាយទៅនៅជាមួយគ្នាដឹកដើរលេងហ្នឹងតាមហុកុមអ៊ីស្លាមនៅក្នុងហុកុមអ៊ីស្លាមគឺមិនអនុញ្ញាតឲ្យធ្វើដូច្នោះទេយ៉ាមិនតាន់សាសទេនៅតែហារ៉ាមដដែលនៅឌូសាដដែលលើកលែងតែអត់ឌូសាពេលដែលយើងអាកតនិកាសហ្មងយ៉ាអាកតនិកាសទោះបីអត់តាន់ហូបជាមួយក៏ដោយមិនមកពីជាមួយដែលថាយើងធ្វើជាមួយហើយប៉ុន្តែអត់តាន់អាកតនិកាសទេហើយចង់ដើម្បីចង់ឲ្យសះមិនមែនអញ្ចឹងទេគឺសះវានឹងអាកតនិកាសការទទួលដឹងឮអំពីវ៉ាលីឪពុកឬក៏បងហើយមានសាក់សីដឹងឮជាមួយនឹងយើងផ្ដាល់មហាតតម្លៃលុយទៅឲ្យស្ត្រីយ៉ាហើយមានសាក់សីត្រឹមត្រូវបានសះរួចវានឹងជាមួយពេលណាក៏បានដែរនេះចង់បញ្ជាក់តកតនឹងហុកុំនឹងយ៉ាគូរដឹងយ៉ាពេលគូរដឹងមិនមែនណាគូរដឹងហើយឪពុកម្ដាយគាត់យល់ឃើញថាមិនអីទេប្រហែលជាមិនឌូសាអីទេតែបាត់ការនិយាយជាមួយគ្នានេះវាហារ៉ាមឌូសាការមើលអោរ៉ានេះវាឌូសាបាទយ៉ាបាទថាយុវជនយ៉ាគេថាពិសេសយើងក៏ដាក់ខេកកាយមួយគូរណ្ដឹងយ៉ាឌូសាដូចទូទៅយ៉ាលើត្រាណាអត់ឌូសាដល់តែយើងអាកតនិកាសហើយសិនយ៉ាយ៉ាអាកតនិកាសហើយអាហ្នឹងហាឡលសម្រាប់យើងហើយយ៉ាអនុហុកុមអនុញ្ញាតឲ្យយើងធ្វើបានហើយយ៉ាវត្តឡោះចាមានអីចង់បន្ថែមស្អីយ៉ាយ៉ាអញ្ចឹង
នេះគឺជាអ្វីដែលអូស្តាតលោកម៉ានបានបកស្រាយហើយអូស្តាតមកសួតចង់បន្ថែមទៀតយ៉ាប៉ុន្តែសូមកុំឲ្យយូរយូរពេកដល់សារពេលវេលាយើងច្រើនដែរយ៉ាចឹងខ្ញុំចង់បន្ថែមកន្លែងនេះគឺចង់អំពាវនាវដល់ហើយនឹងចង់ជូនដំណឹងល្អដល់បងប្អូនស្ត្រីហេតុអីបានអ៊ីស្លាមមិនអនុញ្ញាតឲ្យយើងត្រឹមគូដណ្ដឹងដែរជាមួយគ្នាបានហេតុអ្វីពីព្រោះអ៊ីស្លាមឲ្យតម្លៃដល់ស្ត្រីលើកតម្លៃដល់ស្ត្រីយើងនិយាយពាក់ព័ន្ធនឹងតម្លៃស្ត្រីអញ្ចឹងអ៊ីស្លាមលើកតម្លៃស្ត្រីចុះប្រសិនបើដើរជាមួយគាត់ដើរជាមួយគូដណ្ដឹងយើងហើយយើងនៅពេលដើរទៅជួនកាលមានក្នុងសង្គមរបស់យើងមិនមែនជាការវត្តប៉ាន់ស្មានទេគឺកើតឡើងជួនកាលមានផ្ទៃពោះកើតឡើងនៅផ្ទៃពោះដែរជាមួយគ្នាគាត់ដើរគាត់ដើរហ្នឹងអានេះគាត់ដើរជាមួយគ្នាហ្នឹងអាដើរទៅតាំងនេះទៅលេងកន្លែងនេះហ្នឹងជួនកាលមានជួលជ្រោះអាជួលជ្រោះទៅហើយជួលជ្រោះហើយបែបនោះហើយជួនកាលបរិហងដកចិត្តដាច់ពាក្យដោយសារយល់ឃើញថាស្ត្រីនឹងងាយនេះអញ្ចឹងបានអ៊ីស្លាមលើកតម្លៃការពារស្ត្រីគ្រប់ផ្នែកទាំងអស់គ្រប់ផ្នែកទាំងអស់អត់មានអ្វីទេអញ្ចឹងបានថាឲ្យតម្លៃកន្លែងនេះគឺខ្ពស់ណាស់ដូចខ្ញុំនិយាយខាងដើមហ្នឹងវ៉ាឡោះវ៉ាឡាំអរគុណដល់ស្ដាប់ដែលបានចុចចំចំណុចហ្នឹងហើយខ្ញុំគិតថាអ្វីដែលលើកឡើងនេះត្រឹមត្រូវក៏ប៉ុន្តែសង្គមថានឹងមិនកើតមាននៅក្នុងសង្គមរបស់យើងអ៊ីនសាអល់ឡោះអញ្ចឹងសរុបមកវិញគឺថាការដែលយើងភ្ជាប់ពាក្យបរិសុទ្ធស្ត្រីជាគូដណ្ដឹងហ្នឹងគឺត្រឹមតែជាការកត់សម្គាល់ថាអ្នកដែលយើងទៅរៀបការជាមួយមិនមែនជាការផ្ដល់សិទ្ធិដើម្បីឲ្យយើងគៀកកាយបង្កភាពចិត្តស្និទ្ធដើម្បីស្វែងយល់នោះទេដោយសារអីយើងគេថាការពារស្ត្រីខ្លាចនៅពេលដែលយើងដើរហើរស្និទ្ធស្នាលជាមួយគ្នាទោះបីជាមិនជ្រុលជ្រួសក៏ដោយប៉ុន្តែចូលមកមានខុសច្បាប់ដែរដោយសារពេលថ្ងៃមុខប៉ះត្រូវដកចិត្តឬក៏ដាច់ពាក្យវិញចឹងគាត់យកច្រឡំថាដូចជាមិនខុសយ៉ាអត់តន់ជ្រួសជ្រួសខុសដែរអត់ទៅដើរមួយគ្នាខ្លាចតែមានការពារខ្លាចមានបាក់ទៅហេតុត្រូវដាច់ពាក្យអញ្ចឹងស្ត្រីនឹងត្រូវអស់តម្លៃចឹងហ្នឹងសាយ៉ាអញ្ចឹងក៏ជារឿងមួយល្អហើយសង្ឃឹមថាបងប្អូនត្រូវមានការយកចិត្តដាក់ខ្ពស់ជាពិសេសពាក់ព័ន្ធទៅនឹងច្បាប់អ៊ីស្លាមឬបញ្ហានេះ